តើជម្រើសមួយណាដែលបង្ហាញពីការវាស់ចតុកោណកែងបានយ៉ាងត្រឹមត្រូវបាទដូច្នេះយើងមានចតុកោណកែងពណ៌បៃតងនេះហើយចូលមើលតើយើងអាចវាស់វាដោយរបៀបណាយើងមាន1សង់ទីម៉ែត្រនៅត្រង់នេះហើយបន្ទាប់មកយើងដាក់1សង់ទីម៉ែត្រផ្សេងទៀតនៅទីនេះហើយគេនិយាយថាបន្ទាប់ពីវាស់ចតុកោណកែងពីជ្រុងមួយទៅជ្រុងមួយជាការប្រសិនណាវាអាចឲ្យយល់បានចូលមើលប្រសិនបើពីទីនេះទៅទីនេះពីចំណុចចាប់ផ្ដើមទៅផ្នែកកណ្ដាលគឺ1សង់ទីម៉ែត្រហើយបន្ទាប់មកយើងមាន1សង់ទីម៉ែត្រផ្សេងទៀតដែលនាំយើងទៅជ្រុងខាងស្ដាំបន្ទាប់មកយើងដឹងថាវាស្មើប្រវែង2សង់ទីម៉ែត្រ1 2ដូច្នេះខ្ញុំប្រកាសណាស់ថាវាត្រូវបានវាស់យ៉ាងត្រឹមត្រូវប៉ុន្តែចូលបញ្ជាក់ឲ្យច្បាស់ថាការវាស់ពីរផ្សេងទៀតពិតជាមិនអាចវាស់ចតុកោណកែងបានត្រឹមត្រូវដូច្នេះជ្រុងមួយនេះអ្នកមាន1សង់ទីម៉ែត្រហើយបន្ទាប់មក1សង់ទីម៉ែត្រផ្សេងទៀតដោយបន្សល់ទុកគម្លាតនៅត្រង់នេះហើយអ្នកមិនអាចទុកគម្លាតនៅត្រង់នេះបានទេអ្នកចង់វាស់ប្រវែងនេះហើយអ្នកត្រូវចាំថាវាបញ្ចប់នៅផ្នែកខាងស្ដាំនៃចតុកោណកែងដូច្នេះនេះមិនមែនជាវិធីល្អនៃការវាស់ទេហើយវិធីនេះអ្នកនឹងមិនអាចវាស់ប្រវែងទាំងមូលនៃចតុកោណកែងបានទេដូច្នេះអ្នកមានប្រវែងទៅលើខ្លីអ្នកត្រូវការវាស់ប្រវែងទាំងមូលអ្នកត្រូវតែចាប់ផ្ដើមពីផ្នែកខាងឆ្វេងហើយបញ្ចប់នៅផ្នែកខាងស្ដាំដោយដែលយើងបានវាស់ពីដំបូងនិងដោយគ្មានបន្សល់គម្លាតឬក៏ដាក់បន្ទាត់ត្រួតលើគ្នាដូច្នេះមួយនេះក៏មិនត្រឹមត្រូវដែរដូចនេះចូលបន្តធ្វើវាតើជម្រើសមួយណាដែលបង្ហាញប្រវែងនៃជួរលុបដែលបានវាស់យ៉ាងត្រឹមត្រូវដូច្នេះជ្រុងមួយនេះជាថ្មីម្ដងទៀតមានភាពចម្លែកនៅត្រង់នេះខ្ញុំមិនដឹងថាមានអ្វីកំពុងកើតឡើងទេប៉ុន្តែបន្ទាត់ទាំងមូលមិនបានវាស់ដល់ប្រវែងទាំងមូលនៃចតុកោណកែងទេដូច្នេះវាមិនត្រូវបានវាស់ត្រឹមត្រូវឡើយហើយគេនិយាយថាបន្ទាត់ពីវាស់ជួរលុបនឹងដាក់ត្រួតលើគ្នាអូខ្ញុំដឹងហើយវាហាក់ដូចជាបន្ទាត់មានភាពសុក្រិតបន្តិចដូច្នេះមួយនេះគឺត្រួតលើគ្នាជាមួយបន្ទាត់មួយទៀតដូច្នេះអ្នកពិតជាមិនចង់ធ្វើដូច្នោះទេអ្នកចង់ដាក់ពួកគេជាប់គ្នាដោយគ្មានគម្លាតហើយចង់វាស់នៅត្រង់កែងនៃចតុកោណកែងនេះដូច្នេះមួយនេះអ្នកមានគម្លាតហើយអ្នកកំពុងវាស់ហួសគែមនៃចតុកោណកែងដូចនេះវាមិនល្អទេត្រង់នេះអ្នកគ្មានការត្រួតលើគ្នានិងគម្លាតទេពួកគេគ្រាន់តែនៅជាប់គ្នាហើយយើងនឹងចាប់ផ្ដើមពីជ្រុងខាងឆ្វេងនៃចតុកោណកែងនេះហើយយើងនឹងវាស់វាទៅផ្នែកខាងស្ដាំយើងមិនបានវាស់ហួសវាឬយើងមិនបានត្រួតបន្ទាត់លើគ្នាដូច្នេះវាគឺត្រឹមត្រូវនេះគឺពោពេញទៅដោយភាពរីករាយចូលធ្វើវាយល់ព្រមថាវាគឺគួរឲ្យចាប់អារម្មណ៍ណាស់តើបាតនៃធនាគារមានប្រវែងប៉ុន្មានគិតជាម៉ែត្រនេះជារូបភាពនៃធនាគារខ្ញុំគិតថានេះគឺជាលុយធំនៅក្នុងធនាគារទាំងនោះគឺជាវិក្កយបត្រប្រាក់ដុល្លារដ៏ធំអូសបន្ទាត់ដើម្បីវាស់ធ្វើការរង្វាស់ហើយនេះគឺគិតជាម៉ែត្រដូច្នេះខ្ញុំអាចចុចវាហើយបន្ទាប់មកខ្ញុំអាចដាក់វាចង់ចាំថាខ្ញុំចង់ធ្វើបែបនេះខ្ញុំមិនចង់ធ្វើបែបនេះទេពីព្រោះខ្ញុំចង់ចាប់ផ្ដើមវាស់នៅគែមខាងស្ដាំនៅគែមខាងស្ដាំនៃធនាគារដូច្នេះខ្ញុំចង់ធ្វើវាដូចនោះហើយខ្ញុំមើលឃើញមិនអីទេ
ប្រវែងនៃធនីគារផងដែរអ្នកឃើញជញ្ជាំងខាងស្ដាំនៅទីនេះវានៅត្រង់ចំណុចលេខ4ត្រូវនឹង4ម៉ែត្រដូច្នេះវាមានបណ្ដោយប្រវែង4ម៉ែត្រចូលវត្តមួយផ្សេងទៀតទីធ្លាខាងក្រោយផ្ទះរបស់ម៉ារីមានប្រវែងប្រមាណម៉ែត្រអូសបន្ទាត់8វត្តដូច្នេះជាថ្មីម្ដងទៀតអ្នកមិនចង់ធ្វើដូចនេះទេជាកន្លែងដែលអ្នកចាប់ផ្ដើមដើម្បីវត្តចំណុចចាប់ផ្ដើមរបស់សួនឬចំណុចអ្នកចាប់ផ្ដើមអ្នកចង់វត្តនៅត្រង់គែមនេះនៅត្រង់នេះដូច្នេះនោះហើយជាកន្លែងដែលទីធ្លាចាប់ផ្ដើមហើយក៏ជាកន្លែងដែលបន្ទាត់របស់អ្នកចាប់ផ្ដើមវត្ត1 2 3 4 5 6 7 8មើលឲ្យច្បាស់តោះយើងមើលឃើញថាវាមើលទៅចិត្តលេខ8 8ម៉ែត្រនៅត្រង់នេះដូច្នេះបាទប្រវែងនៃទីធ្លាគឺ8ម៉ែត្រមើលទៅចិត្តណាស់ខ្ញុំនឹងនិយាយថា8ម៉ែត្រអញ្ចឹងសូមវាស់មួយផ្សេងទៀតតើថាអាហារមានប្រវែងប៉ុន្មានសង់ទីម៉ែត្រហើយឥឡូវនេះពេលដែលគេនិយាយពាក្យថាប្រវែងគឺពួកគេចង់មានន័យថាប្រវែងដែលវែងបំផុតប្រវែងតាមពិតទៅមានន័យថាគឺជាវិមាត្រដែលវែងបំផុតសិនបើអ្នកមានតឹងនឹងបណ្ដោយនោះវិមាត្រដ៏ធំបំផុតនៃថាសនឹងក្លាយទៅជាជ្រុងនៅត្រង់នេះអ្នកមិនចង់វាស់វាវាស់វែងជ្រុងខាងលើនេះទេនោះមិនមែនជាប្រវែងទេប្រសិនបើគេមិនប្រាប់អ្នកវាជាវិមាត្រវែងបំផុតដូច្នេះយើងចង់វាស់ប្រវែងសូមឲ្យខ្ញុំប្រកាសថាខ្ញុំមិនបាត់បង់បន្ទាត់របស់ខ្ញុំយើងចង់វាស់ប្រវែងយើងចង់វាស់ប្រវែងខាងលើឬជ្រុងខាងបាតហើយយើងមើលឃើញថាវាគឺជាថ្មីម្ដងទៀតយើងមិនចង់ធ្វើដូច្នោះទេដែលវាអាចចាប់ផ្ដើមបន្ទាត់ឆ្ងាយពេកនៅខាងឆ្វេងហើយអ្នកមិនចង់ធ្វើដូចនេះដែរឆ្ងាយពេកនៅខាងស្ដាំគឺនៅត្រង់គែមខាងស្ដាំនៅត្រង់កន្លែងនេះទើបត្រឹមត្រូវបន្ទាត់របស់ខ្ញុំគឺមិនត្រង់ឡើយទេហើយយើងឃើញថាថាសនំនេះគឺមានប្រវែងត្រឹមត្រូវប្រហែល8សង់ទីម៉ែត្រ8សង់ទីម៉ែត្រហើយយើងបានបញ្ចប់ហើយ